ការជ្រើសរើសនិងពង្រីកពូជរបស់ស្វាយចន្ទីអ្នកនរគ្នាបានដឹងស្រាប់ហើយថាដើម្បីទទួលបានទិន្នផលខ្ពស់គេគួរតែអនុវត្តវិធីសាស្ត្រពង្រីកពូជតាមការអនុវត្តការផ្សំឬការបំបៅត្រួយហើយខាងក្រោមនេះគឺជាវិធីសាស្ត្រមួយចំនួនដែលត្រូវជ្រើសរើសពូជស្វាយចន្ទីឲ្យទទួលបានទិន្នផលខ្ពស់ផងដែរចំណុចទី1ហ្នឹងគឺរើសស្វាយចន្ទីដែលដុះលូតលាស់លឿនហើយបែកមែកសាខារីឯចំណុចទី2វិញហ្នឹងគឺត្រូវមានពី10ទៅ30ចង្កោមផ្កាក្នុង1ម៉ែត្រការ៉េនិងបើសិនមានច្រើនជាងនេះកាន់តែប្រសើរចំណុចទី3នោះគឺត្រូវមានផ្កាឈ្មោលពី200ទៅ300ផ្កានិងមានផ្កាទ្វេភេទពី40ទៅ80ក្នុងចង្កោមផ្កានោះហើយបើមានផ្កាទ្វេភេទច្រើនជាងនេះវាអាចមានសក្តានុពលផ្ដល់ផលកាន់តែខ្ពស់មកដល់ចំណុចទី4វិញគឺគ្រាប់ត្រូវតែមានទម្ងន់ជាមធ្យមពី7ទៅ9ក្រាមក្នុង1គ្រាប់ឬក៏120ទៅ150គ្រាប់ក្នុង1គីឡូក្រាមហើយចំណុចទី5ហ្នឹងគឺដើមស្វាយចន្ទីត្រូវចេញផ្កានៅពាក់កណ្ដាលរដូវខែមករាដល់ខែកុម្ភៈឬក៏នៅចុងរដូវខែកុម្ភៈមីនាហើយដើម្បីជៀសវាងការបំផ្លាញរបស់មុខតែហើយត្រូវចេញផ្ការយៈពេលខ្លីពី1ទៅ3ខែផងដែរដល់ចំណុចទី6វិញគឺដើមពូជត្រូវធន់ទ្រាំនឹងសត្វល្អិតនិងជំងឺហើយនិងអាកាសធាតុនៅក្នុងតំបន់ចំណុចទី7វិញគឺគ្រាប់ដែលប្រមូលផលពីដើមពូជត្រូវតែបានសាច់លើសពី28%រីឯចំណុចទី8វិញគឺពេលដើមមេពេញវ័យ15ឆ្នាំឡើងទៅត្រូវបានគ្រាប់ពី15ទៅ25គីឡូក្រាមក្នុង1ឆ្នាំរីឯចំណុចចុងក្រោយនោះគឺនៅដំណាក់កាលដំបូងដើមពូជដែលមានអាយុ8ឆ្នាំត្រូវប្រមូលផលបានលើសពី10គីឡូក្រាមក្នុង1ឆ្នាំអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេបើសិនជាមានចំណុចតាក់ទងនឹងស្វាយចន្ទីអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ